រុស្ស៊ីនិងក្រុមទាហានស៊ីឈ្នួររបស់ខ្លួនបាត់បង់នៅលើសមរភូមិបាក់មូគឺរហូតដល់ទៅ3ម៉ឺននាក់អំឡុងសង្គ្រាមបុនខែមកនេះដែលប៉ុនប៉ងយកបែកមុតនេះពីអ៊ុយក្រែនមកវិញដោយពុំបានសម្រេចមកដល់ពេលនេះអគ្គមេបញ្ជាការកងទ័ពអ៊ុយក្រែនបានអះអាងថានៅពេលនេះកងទ័ពរបស់លោកទប់ស្មារតីទប់លំនឹងបានហើយចំពោះ សង្គ្រាមវាលុកយ៉ាងសន្ធឹកពីកងទ័ពរុស្ស៊ីនិងក្រុមទាហានស៊ីឈ្នួររបស់រុស្ស៊ីនៅបាក់មុតដែលរុស្ស៊ីចំណាយពេលច្រើនខែហើយដើម្បីចាប់យកទីក្រុងមួយនេះតែពុំបានសម្រេចនោះទេអគ្គបញ្ជាការកងទ័ពអ៊ុយក្រែនម្នាក់នេះគឺលោក Valery Zaluzhny បាននិយាយថាកងទ័ពអ៊ុយក្រែនខិតខំខ្លាំងណាស់ពលីខ្លាំងណាស់ដើម្បីគ្រប់គ្រងទឹកដីរបស់ខ្លួន ពីការវិបករបស់កងទ័ពរុស្ស៊ីពួកប្រចាំប្រទេសកាលពីថ្មីៗនេះបានធ្វើការប្រមាណថាទ័ពរបស់រុស្ស៊ីទាំងក្រុមទាហានស៊ីឈ្នួរទាំងទ័ពរៀបរយដែលបាត់បង់នៅសមរភូមិបាក់មុតនេះក្នុងសង្គ្រាមបួនខែយ៉ាងសន្ធោសន្ធៅនេះគឺវាអាចបាត់បង់រហូតដល់ទៅ3ម៉ឺននាក់ឯណោះការបាត់បង់កងទ័ពនេះវាមានអ្នកស្លាប់មានទាំងអ្នករងរបួសបណ្ដាញសាយព័ត៌មាន BBC បានចុះផ្សាយដូចនេះនៅថ្ងៃទី25ប្រាំមិថុនានេះដោយស្រង់ប្រភពរបស់ចារកម្មពួកប្រចាំប្រទេសគឺចារកម្មយូធីដែលមានទំនាក់ទំនងជាមួយនឹងកងទ័ពអ៊ុយក្រែននៅលើទឹកដីនៃសមរភូមិបាក់មុតទីក្រុងមូស្គូមហិច្ឆតាចង់យកជ័យជំនះឲ្យបានលឿនបំផុតនៅបាក់មុតនេះគឺមិនត្រឹមការដាក់ផែនការរបស់លោកពូទីនដែលថាយកឲ្យបាននៅដំណាច់ខែមីនានោះគឺយកឲ្យបានដំណាច់ខែកុម្ភៈឬក៏ខែមករានោះតែយកមិនបានដូចទីទីបំផុតបញ្ជូនក្រុមទាហានស៊ី
hỏi có sắp bắt băng chí vật rồi dạ bị trong cơ hội này bị cao đó bây mượn nhạc định này. Còn thì hiện xin chú luôn kịp tốt xa rạp hiệp thà luôn kia bắt băng tốt bây mượn nhạc thật hỏi chạp tăng bí sự kìm tu nơi thay tìm mà phải buôn cục hẹn cho năm bí bọn mà phải bí mộc đục. Hỏi chiếc bí xe cứ bắt băng cho rằng mà phát nơi bạch mụt nít tay mà đó. Lâu bí kêu xin đặt ca sẽ đánh bằng tốt từ lơ cả xuống cả bí chết rô xì. Đại tha, tốt ra mặt lộp về dọc bạch mút màn bán nút đòi xa tay. Cả xuống ca bị chết rô xì, mình ách bằng chun, cọp rầm xeo, mọc toàn bê vị lì. Thôi ai tốt ra mặt lộp, bông miên à vút, bông miên cọp bạc bạc nông đáy, tốp tốt cho mùi nâng tốt ứng kể. Mà gian tiết, sức biên à ha, cầu mọc bằng toàn phong đáy. Được chứ này, tốt ra mặt lộp, mình cầm lăng nông ca bởi dụt, tốp tốt nâng ca bị bỏ ra mặt tốt ứng kể được tí. Lộp rầm biên tha, lộp cầm bông dài bị chà ra nà, bánh chúc ai con tốt ra mặt lộp. Lên thua sự kìm nơi đầm bàn bạc bụt đi, nâng đầm bàn xem xem tiền. Hơi lộp nâng đọt tốt ra mặt lộp chênh bì phía khẳng ca bởi tên đi. Tại nơi thuyết áp rịch vinh. Cứ tớ xì chân luôn, bởi tên nà đại trời ca con tốt ra mặt lộp. Bởi dốt đầm bây tất đây ra mặt bụt kì. Được chì nơi bởi tên xuất đăng, xa tên nạ. Rất áp rích hẳn đào chết đạo, rứt mà lý chết đạo. Nhạc vi phía, nâng nạc tam đàn sân kìm nơi lưu tật đầy Ukraine mức hình thả. Cả đại tòa rù xì bắt bóng giang sắp băng đi, bi một tháng ngày tới một tháng ngày. Cứ đời xa tại cả cốt quân áo vụt cọp rộm xeo mộc phùm toàn. Nà mùi, cả đất áo vụt đất cọp rộm xeo đất sư biên mộc tam lâu cho bạc bụt trời bán banh cầm tích đòi còn tòa Ukraine tiết nụ. Được chứ này, việc cựu thân nặng rộp bọc con tộp rộp bọc rù xì đầy châu chương nực bệnh bụt mạnh bản rộng ca viên bà ha đòi ca viên bọc rộp bọc con tộp ủy kể. Nơi lưu bản ánh Facebook ở đâm sân này ai giá lưu dì ở kẹp mê bình chìa ca con tộp ủy kể bán được dạy thả. Ở lời đi, sẽ thả nập hiếp nơi xa vào phùm chùa mục đi cứ nực bệnh bụt thất khăn nông lùm nâng hào đại con tộp rộp lục tụp tốt bàn cựu xa triêm thần ọc. Vì xâm nạc cao vị rộp bọc con tọc rù xì. Ở đông giờ này rút đi, bạn bình chạy thả. Cả bè bố sân kìm, nơi lực bạch mút ai nâng đăng, nơi bà màn xa bà ra tiết đi. Thật ta, phía kỳ na, nâng dọc chân nạc sân kìm bàn, nơi bì nụ, bàn tay lục sân khâm thả. Con tọc rộp bọc lộ, cứ con tọc ưu kìa rèn, nâng dọc chân nạc sân kìm, nơi bạch mút bàn. Châm nay, kết xuông ca bì chết, ông kì lê ở nọc vinh.
ឲ្យ ដឹង ថា ការ វាយ ប្រហារ របស់ កង ទ័ព រុស្ស៊ី នៅ បេកមុត គឺ ពេល នេះ ជាប់ កាំង ទៅ ហើយ ទ័ព រុស្ស៊ី គ្មាន ផ្លូវ រុល ចូល បាន ទៀត ទេ នៅ គ្រប់ សាច់ ត្រៀម ទាំង អស់ ដែល ទ័ព រុស្ស៊ី ចង់ រុល ចូល ដើម្បី យក បេកមុត នោះ ប៉ុន្តែ ក្រសួង ការពារ ជាតិ អង់គ្លេស អះអាង ថា រុស្ស៊ី នឹង ប្រែប្រួល យុទ្ធ សាស្ត្រ សង្គ្រាម នៅ បេកមុត ដោយ ផ្ដោត សំខាន់ វាយ ប្រហារ ពី ភាគ ខាង ត្បូង និង ភាគ ខាង ជើង ឲ្យ ខ្លាំង សន្ធប់ ទៅ លើ ទ័ព អ៊ុយក្រែន ប៉ុន្តែ ទំនង ក៏ ពិបាក ទប់ ជាមួយ នឹង ការ វាយបក របស់ ទ័ព អ៊ុយក្រែន ផង ដែរ ក្រសួង ការពារ ជាតិ របស់ អង់គ្លេស ឲ្យ ដឹង ថា ការ វាយបក របស់ កង ទ័ព អ៊ុយក្រែន នឹង មាន សន្ទុះ ខ្លាំង ប្រហែល ជា នៅ ចុង ខែ មីនា នេះ ជាមួយ នឹង ការ ដែល ពួក គេ អាច អន្តរាគម ដោយ កំភ្លើង ធំ រត់ ក្រោះ របស់ ពួក បច្ចឹម ប្រទេស វីរៈ សេនីយ៍ ឯក របស់ កង ទ័ព អ៊ុយក្រែន ទទួល បន្ទុក សមរភូមិ បេកមុត អេលិចសង ជីតស្គី ឲ្យ ដឹង ថា កង ទ័ព រុស្ស៊ី ឥឡូវ នេះ ដូច ជា ផង ក្នុង រដូវ នៃ ត្រង់ សេ របស់ ពួក គេ ទៅ ហើយ លោក បញ្ជាក់ បន្ថែម ថា ទ័ព រុស្ស៊ី គ្មាន សង្ឃឹម យក បាន បេកមុត ពី អ៊ុយក្រែន ដាច់ ខាត ហើយ មាន តែ រក មធ្យោបាយ ដក ទ័ព ត្រឡប់ ទៅ វិញ តែ ប៉ុណ្ណោះ ថ្មី ថ្មី នេះ ប្រធានាធិបតី អ៊ុយក្រែន Volodymyr Zelensky បាន ធ្វើ ទស្សនកិច្ច ទៅ ជួប កង ទ័ព របស់ លោក ដល់ សមរភូមិ បេកមុត តែ ម្ដង គឺ ខាង ក្នុង តំបន់ បេកមុត លើក ទឹក ចិត្ត កង ទ័ព របស់ លោក ដែល ប្រយុទ្ធ ក្រាញ់ នានៀល យ៉ាង ខ្លាំង ក្នុង ការ ការពារ ទឹក ដី របស់ ខ្លួន លោក Zelensky បាន ទៅ សួរ សុខ ទុក្ខ ទ័ព ដែល រង របួស ទៅ សួរ សុខ ទុក្ខ ប្រជា ជន នៅ ទី នោះ ទៀត ផង ជាមួយ នឹង ការ ឲ្យ លោក ផ្ដល់ ពាន កិត្តិយស ពាន រង្វាន់ ដល់ កង ទ័ព របស់ លោក ដែល ប្រយុទ្ធ យ៉ាង ក្រាញ់ នានៀល នៅ បេកមុត នេះ ប៉ុន្តែ អ្វី ដែល ធ្វើ ឲ្យ ទ័ព អ៊ុយក្រែន ទប់ទល់ បាន ដោយ សារ តែ កម្លាំង អន្តរាគមន៍ ទ័ព ពិសេស បញ្ជូន ភ្លាម មួយ វីរៈ សេនា តូច ចូល ទៅ ជួយ ទ័ព របស់ អ៊ុយក្រែន ដែល កំពុង ប្រយុទ្ធ ជាមួយ នឹង ទ័ព រុស្ស៊ី នៅ បេកមុត នោះ វិទ្យា ស្ថាន សិក្សា សង្គ្រាម ដែល មាន មូល ដ្ឋាន នៅ សហ រដ្ឋ អាមេរិក មើល ឃើញ ថា ក្រុម ទាហាន ស៊ី ឈ្នួល របស់ លោក ប្រីកូស៊ីន នៅ ពេល នេះ ទោះ បី បន្ត ព្យាយាម ពង្រីក ទឹក ដី របស់ ខ្លួន ក៏ ទៅ ពំរួច ទឹក ទី ហើយ ទី បំផុត នឹង ផ្ដល់ ឱកាស ឲ្យ ទ័ព អ៊ុយក្រែន វាយបក បាន នៅ ចំណុច ទាំង ឡាយ ណា ដែល ទ័ព ទី ក្រុម ទាហាន ស៊ី ឈ្នួល នេះ ធ្លាក់ ក្នុង ចំណុច ខ្សោយ ដូច ជា ការ ដែរ បាត់បង់ ស្បៀង បាត់បង់ អាវុធ បាត់បង់ គ្រាប់ រំសេវ មិន អាច មាន នៅ ក្នុង ដៃ គ្រប់ គ្រាន់ នោះ Yevgeny Prigozhin តែង តែ អាង ថា ទ័ព របស់ លោក យក បេកមុត បាន ទំហំ ដល់ ទៅ 70% នោះ តែ ធៀប ពិត គឺ ពុំ អាច មាន ដូច នេះ ទេ វា មាន ត្រឹម តែ 20-30% តែ ប៉ុណ្ណោះ នេះ បើ តាម ការ អាង របស់ ភាគី អ៊ុយក្រែន នោះ វិញ ក្រសួង ការពារ ជាតិ នៃ ប្រទេស អង់គ្លេស និយាយ ថា ស្ថានភាព បេកមុត អាក្រក់ ខ្លាំង ណាស់ ប្រយុទ្ធ គ្នា គ្មាន សម្រាប់ នោះ ទេ សូម្បី តែ 1 ម៉ោង ដូច នេះ ហើយ ទ័ព ស្លាប់ ច្រើន ដូច គ្នា នៅ សមរភូមិ នោះ តែ គេ រក ឃើញ ទ័ព របស់ រុស្ស៊ី ស្លាប់ និង បាត់បង់ នៅ លើ សមរភូមិ នេះ បើ ប្រៀប ធៀប នឹង ទ័ព អ៊ុយក្រែន គឺ ខុស គ្នា ដល់ ទៅ 5 ដង ឯ ណោះ ចេសាក់ ឯកទេស សាង សង់ ផ្ទះ ត្រជាក កម្ម ទទួល សាង សង់ ទូ ទាំង ប្រទេស បើ ចង់ បាន ផ្ទះ ត្រជាក កម្ម ប្រកប ដោយ ស្តង់ ដារ គុណភាព បច្ចេកទេស សម័យ ទំនើប សូម ទំនាក់ ទំនង តាម លេខ 0772 27 27 27 095 48 8 និង 068 80 8 9